ទាំងអស់គ្នាប្រធានបទយើងថ្ងៃនេះពាក់ព័ន្ធទៅនឹងជំនាញ10ដែលទីផ្សារកម្ពុជាកំពុងត្រូវការបាទតើអ្នកគ្នាប្រកាសជាឆ្ងល់ហើយចង់ដឹងថាតើជំនាញទាំង10នោះជាជំនាញអីគេខ្លះបាទទាំងអស់គ្នាចង់ដឹងលម្អិតតើអ្នកគ្នាអាចតាមដានវីដេអូនេះរហូតដល់ចប់ណាទន្ទឹមនឹងនឹងសម្រាប់អ្នកថ្មីដែលទើបតែចូលនៅក្នុង Channel នេះទាំងអស់គ្នាអាចចុច Subscribe ហើយចុចសញ្ញាកណ្ដឹងពេលនោះទាំងអស់គ្នានឹងទទួលបានវីដេអូអាប់ដេតថ្មីថ្មីពីច្បាប់ការងារពីកិច្ចការងាររដ្ឋបាលការគ្រប់គ្រងទុនធានមនុស្សកលឹះនៃការស្វែងរកការងារធ្វើណានិងវិធីសាស្ត្រជ្រើសរើសជំនាញក្នុងការរៀនពេលចប់ថ្នាក់ទី12ទាំងអស់គ្នាអាចរកវីដេអូទាំងអស់នេះបាននៅខាងក្រោមទាំងអស់នេះចុចកន្លែង description ទាំងអស់នេះនឹងឃើញ playlist នៃវីដេអូទាំងអស់នោះបាទត្រឡប់មកប្រធានបទរបស់យើងវិញនិយាយអំពីជំនាញ10សំខាន់សំខាន់ដែលទីផ្សារកម្ពុជាកំពុងត្រូវការទីផ្សារការងារក្នុងប្រទេសកម្ពុជាយើងកំពុងត្រូវការអ្វីដែលខ្ញុំបង្ហាញជំនាញទាំង10នេះគឺជាការស្រាវជ្រាវជាលទ្ធផលនៃការស្រាវជ្រាវរបស់ក្រសួងការងារណារបស់ក្រសួងការងារហើយជំនាញទាំងអស់នេះក៏ត្រូវបានpost មានន័យថាផ្សព្វផ្សាយនៅលើគេហទំព័ររបស់ក្រសួងការងារដែរបាទយើងឃើញថានិស្សិតពីមួយឆ្នាំទៅមួយឆ្នាំយើងបញ្ចប់ការសិក្សាច្រើនយើងសង្ឃឹមថាការបញ្ចប់ថ្នាក់បរិញ្ញាបត្រច្រើនរបស់និស្សិតពិតជាឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងាររបស់យើងបាទប៉ុន្តែជាក់ស្ដែងបើមើលតាមរបាយការណ៍របស់ក្រសួងបានបញ្ជាក់ថាប្រព័ន្ធអប់រំមួយផ្នែកគឺមិនទាន់ស៊ីចង្វាក់ទៅនឹងតម្រូវការទីផ្សារការងារនៅឡើយទេដូច្នេះសូម្បីតែក្រសួងការងារខ្លួនឯងក៏មានការខិតខំប្រឹងប្រែងក្នុងការកែប្រែនៅប្រព័ន្ធសិក្សាប្រព័ន្ធសិក្សាជាពិសេសគេហៅ vocational training វគ្គបណ្ដុះបណ្ដាលខ្លីៗដើម្បីធ្វើម៉េចឆ្លើយតបទៅនឹងទីផ្សារការងារបាទត្រឡប់មកជំនាញ10ដែលក្រសួងបានលើកឡើងថាជាជំនាញដែលទីផ្សារការងារកំពុងតែត្រូវការហើយយើងខ្វះមនុស្សយើងខ្វះបុគ្គលិកយើងខ្វះអ្នកជំនាញផ្នែកទាំង10មុខនោះដើម្បីចូលទៅធ្វើការនៅក្នុងវិស័យនីមួយៗដើម្បីជួយជំរុញឲ្យអាជីវកម្មរោងចក្រឬក៏ស្ថាប័ននោះរីកចម្រើនហើយស្ថាប័នទាំងអស់នោះពិតជាត្រូវការជំនាញទាំងអស់នោះមែនបាទតើជំនាញទាំងអស់នោះមានអីគេខ្លះជំនាញទី1គឺឬក៏យើងហៅថាមុខរបរទី1នោះគឺវិស្វករឧស្សាហកម្មនិងផលិតកម្មបាទមិនបាច់ក្រសួងថាក៏យើងអាចសម័យឃើញថាយើងខ្វះវិស្វករច្រើននៅក្នុងទីផ្សារកម្ពុជារបស់យើងបាទហើយជំមុខរបរទី2ដែលត្រូវការមែនទែនដែរគឺវិស្វករទូរគមនាគមន៍បាទទូរគមនាគមន៍គឺប្រព័ន្ធបច្ចេកវិទ្យាណាយើងខ្វះច្រើនណាស់បាទបើទាំងអស់គ្នាទៅជួបក្រុមហ៊ុន Telecom ក្រុមហ៊ុនទូរស័ព្ទទាំងអស់គ្នាទៅក្រុមជួបក្រុមហ៊ុនអ៊ីនធឺណិតពិបាកណាស់បាទពិបាករកបុគ្គលិកណាស់ហើយពេលខ្លះយើងទីផ្សារនឹងទៅដើមបុគ្គលិកគ្នាទៅវិញទៅមកដោយសារអីដោយសារមនុស្សដែលចេះជំនាញទាំងអស់នឹងច្បាស់លាស់វាមានតែប្រមាណអ្នកនឹងទេណាវាមានតែប្រមាណអ្នកនៅក្នុងទីផ្សារយើងយើងអត់មានច្រើនទេហើយប្រទេសរបស់យើងកំពុងតែរីកចម្រើនចឹងប្រព័ន្ធទូរគមនាគមន៍កាន់តែរីកចម្រើនដែរបច្ចេកវិទ្យាកាន់តែថ្មីអញ្ចឹងយើងត្រូវការអ្នកជំនាញ
ដែលចេះដែលរៀនមានសញ្ញាបត្រច្បាស់លាស់ហើយខ្ញុំគិតថាអ្នកដែលកន្លងមកទៅធ្វើការនៅក្នុងវិស័យទូរគមនាគមន៍នេះអឺភាគច្រើនគឺសិតតែរៀនតគ្នាទេណាមិនមានសាលាបង្រៀនឲ្យបានច្បាស់លាស់តែពិតយើងមានវិទ្យាស្ថានដែលសិក្សាពីប្រព័ន្ធទាំងអស់ហ្នឹងប៉ុន្តែចង់និយាយថាអ្នកដែលប្រកែនៅក្នុងពេលបច្ចុប្បន្ននេះសិតតែនោះដែលរៀនពីការអនុវត្តផ្ទាល់ហើយនឹងស្ដៅជីវបន្ថែមប៉ុន្តែយើងលើកទឹកចិត្តថាយើងចង់មានអ្នកដែលរៀនច្បាស់លាស់មានជំនាញនឹងច្បាស់លាស់ពេលចូលធ្វើការទៅគឺអាចធ្វើការបានតែម្ដងបាទជំនាញទី3គឺអ្នកឯកទេសផ្នែកវិទ្យាសាស្ត្រវិទ្យាសាស្ត្រហើយនឹងថតកាមេរ៉ាស្មីអិចខ្ញុំគិតថានេះគឺសម្រាប់មន្ទីរពេទ្យអឺក៏យើងខ្វះខាតច្រើនណាចំនួនមន្ទីរពេទ្យក៏កើនឡើងទាំងមន្ទីរពេទ្យរដ្ឋទាំងវិស័យឯកជនហើយយើងខ្វះអ្នកជំនាញឯកទេសផ្នែកនេះណាដែលយើងពិតជាត្រូវការអ្នកបកប្រែអត្ថបទនិងអ្នកបកប្រែផ្ទាល់មាត់បាទអ្នកបកប្រែអត្ថបទខ្ញុំគិតថាអាចមាន freelance ច្រើនអ្នកធ្វើការក្រៅម៉ោងច្រើនអាចធ្វើបានប៉ុន្តែអ្នកបកប្រែផ្ទាល់មាត់ខ្ញុំទទួលស្គាល់ជាមួយក្រសួងថាពិតជាទីផ្សារនេះពិតជាត្រូវការមែនពីព្រោះវាត្រូវការជំនាញពិសេសណាវាត្រូវការជំនាញពិសេសហើយត្រូវការការរៀនសូត្រច្រើនដើម្បីអាចមានសមត្ថភាពក្នុងការបកប្រែផ្ទាល់មាត់បានបាទជំនាញទី5គឺអ្នកបច្ចេកទេសផ្នែកសេវាគ្រប់គ្រងព័ត៌មានវិទ្យាណាបើនិយាយសាមញ្ញប្រហែលជា technical support ណា technical support ក៏យើងត្រូវការច្រើនហើយយើងខ្វះច្រើនណាក្រុមហ៊ុនបច្ចេកវិទ្យានៅក្នុងប្រទេសយើងក៏កើនឡើងហើយក្រុមហ៊ុនណាមួយក៏ដោយដែលចាប់ផ្ដើមក៏គាត់ត្រូវការអ្នកបច្ចេកទេសផ្នែកនេះដែរអញ្ចឹងទីផ្សាររបស់យើងទោះជាឃើញអ្នក IT ចេញច្រើនប៉ុន្តែយើងនៅតែត្រូវការបាទវិស្វករគីមីបើនិយាយចំណុចទី6នេះវិញមុខរបរទី6នេះវិញគឺវិស្វករគីមីជំនាញខាងផ្នែកនេះគឺកម្រមែនទែនណាកម្រមែនទែនដោយសារអីដោយសារយើងក៏អត់ទាន់មានរោងចក្រប្រភេទដែលត្រូវការជំនាញនេះពីមុនមកអញ្ចឹងការបន្តបន្តរបស់យើងហាក់បីដូចជាមិនស៊ីជម្រៅពីជំនាញមួយនេះទេប៉ុន្តែឥឡូវនេះទីផ្សារចាប់ផ្ដើមមានតម្រូវការហើយយើងអាចនិយាយដោយស្មោះត្រង់ថាទីផ្សាររបស់យើងគឺពិបាកមានបើសម្រាប់អ្នក recruitment ដើររើសប្រហែលជាពិបាកខ្លាំងមែនទែនណាមិនដឹងថាក្រុមនេះនៅណាទេបាទដើម្បីរើសបានមកបាទជំនាញទី7គឺអ្នកបញ្ជាម៉ាស៊ីនចំហុយទឹកបាទអ្នកបញ្ជាម៉ាស៊ីនចំហុយទឹកសំបីតលឺជំនាញទាំងអស់នេះក៏យើងគិតថាកម្រដែរណាកម្រដែរប៉ុន្តែកម្រប៉ុន្តែទីផ្សាររបស់យើងត្រូវការពួករោងចក្រធំធំណាផលិតកម្មឧស្សាហកម្មធំធំគឺសិតតែត្រូវការអ្នកជំនាញដែលអាចឯកទេសទៅលើផ្នែកនេះដើម្បីជួយណាដើម្បីជួយប៉ុន្តែជាក់ស្ដែងគឺក្រមែនទែនណាអាចថាចូលលំដាប់យើងហៅថាកម្រហ្មងណាបាទពិបាករទី8គឺជាងធ្វើកញ្ចក់យើងឃើញជាងធ្វើច្រើនប៉ុន្តែសួរថាមានក្បួនខ្នាតទទួលបានការសិក្សាត្រឹមត្រូវតកតងនឹងការធ្វើកញ្ចក់ការដាក់កញ្ចក់ណាការឆ្នៃកញ្ចក់
សួរថាតើគាត់បានរៀនត្រឹមត្រូវទេគឺអត់មានទេរៀនតតគ្នាហើយតតគ្នានឹងក៏មិនដឹងថាក្បួនខ្នាតនៅណាដែរណាគ្មានសាលាណាបរៀនឲ្យច្បាស់លាស់ទេអញ្ចឹងទីផ្សាររបស់យើងពិតជាត្រូវការពួកអាគីធំធំក៏កាន់តែខ្ពស់ក៏កាន់តែកើនឡើងហើយការឌីកអខាងក្នុងខាងក្រៅក៏កាន់តែកើនឡើងអញ្ចឹងចំនួនត្រូវការអ្នកដែលជំនាញផ្នែកនេះក៏ត្រូវការច្រើនដែរបាទជំនាញទី9ឬក៏មុខរបរទី9គឺជាងតម្លើងបំពង់ទយោបាទឃើញជាងសំណង់ច្រើនប៉ុន្តែយើងត្រូវការអ្នកជំនាញអ្នកជំនាញដែលទទួលបានការអប់រំមិនមែនធ្វើទៅព្រាវទេមិនមែនធ្វើទៅចេះតែថាងឲ្យខ្ញុំសាកសិនហើយខ្ញុំធ្វើយើងអត់ចង់ឯងយើងចង់បានអ្នកដែលមានទាំងទ្រឹស្ដីមាននឹងការអនុវត្តរៀនចេះច្បាស់លាស់ក្បួនខ្នាតត្រឹមត្រូវកាលណាធ្វើអីគឺធ្វើតែម្ដងមានន័យថាមានផែនការក្នុងការធ្វើត្រឹមត្រូវអញ្ចឹងយើងត្រូវការអ្នកជំនាញជាជាងអ្នកដែលគាត់ធ្លាប់ធ្វើមែនប៉ុន្តែគាត់មិនធ្លាប់ឆ្លងកាត់សាលាមិនស្គាល់អ្វីទៅដែលហៅថាស្តង់ដាដែលបានកម្រិតណាអញ្ចឹងយើងត្រូវការអ្នកជំនាញអញ្ចឹងជំនាញមួយនេះជាងតម្លើងបំពង់ទយោនេះក៏នៅក្នុងប្រទេសកម្ពុជារបស់យើងនឹងខ្វះដែរណាបំពង់ទយោនិងបំពង់បង្ហូរណាបំពង់បង្ហូរជំនាញទី10ដែលយើងខ្វះដែរនៅក្នុងទីផ្សារកម្ពុជារបស់យើងគឺអ្នកដំឡើងម៉ាស៊ីនយានយន្តបាទអ្នកដំឡើងម៉ាស៊ីនយានយន្តឃើញជាងច្រើនជាងឡានជាងម៉ូតូជាងអីច្រើនប៉ុន្តែឲ្យថាយើងត្រូវការអ្នកបច្ចេកទេសអ្នកដែលទទួលបានការបន្តបន្ទាប់ច្បាស់លាស់យើងក្រមែនទែនហើយយើងឃើញថានៅ workshop មានន័យថារោងជាងធំធំអានេះយើងអត់ទាន់និយាយដល់រោងចក្រផងណាយើងអត់ទាន់និយាយដល់រោងចក្រផងយើងនិយាយតែរឿងនៅកន្លែងការ៉ាស់ធំធំឬរោងជាងធំធំឬក៏កន្លែងធ្វើឡានធំធំជាទូទៅថ្នាក់គ្រប់គ្រងអ្នកមើលការខុសត្រូវនឹងជាទូទៅជាបរទេសដែលទទួលការបន្តបន្ទាប់ពីបណ្ដាប្រទេសផ្សេងៗមកហើយគាត់មកធ្វើមេនៅស្រុកយើងហើយយើងភាគច្រើនគឺយើងបានតែធ្វើទៅតាមអ្វីដែលគេប្រាប់ទេប៉ុន្តែជាក់ស្ដែងយើងត្រូវការមនុស្សទាំងអស់នោះយើងត្រូវការជំនាញអញ្ចឹងយើងត្រូវការឲ្យជនជាតិខ្មែរយើងមានជំនាញបែបហ្នឹងដើម្បីមកធ្វើការកាន់ការនៅក្នុងប្រទេសកម្ពុជារបស់យើងអាហ្នឹងខ្ញុំនិយាយតែរឿងការងារសាមញ្ញប៉ុន្តែឥឡូវនេះវាយើងចាប់ផ្ដើមមានរោងចក្រច្រើនអីហើយវិនិយោគគិនជួនកាលគាត់ចង់មកធ្វើការវិនិយោគនៅស្រុកយើងដែរប៉ុន្តែពេលគាត់មើលទៅលើគេហៅskill មើលទៅលើជំនាញឃើញថាទីផ្សារយើងអត់ទាន់មានជាផលលំបាកសម្រាប់គាត់ក្នុងការសម្រេចចិត្តក្នុងការវិនិយោគនៅក្នុងប្រទេសរបស់យើងដែរបាទតោះគ្នាអរគុណច្រើននេះជាអ្វីដែលក្រសួងរកឃើញនៅក្នុងឆ្នាំ2018ហើយខ្ញុំគិតថារយៈពេលមួយឆ្នាំក៏អត់ទាន់មានអីប្រែប្រួលច្រើនដែរហើយខ្ញុំគិតថាចំណុចទាំង10នេះជំនាញទាំង10ឬមុខរបរទាំង10នេះនៅតែជាតម្រូវការចាំបាច់ដែលទីផ្សារកម្ពុជាត្រូវការហើយពុំទាន់មានមនុស្សមានសមត្ថភាពឬក៏អ្នកបានរៀនសូត្រជំនាញច្បាស់លាស់គ្រប់គ្រាន់ដើម្បីបំពេញតម្រូវការទីផ្សារនេះនៅឡើយបាទហើយបើសិនទាំងអស់គ្នាមើលឃើញថាមានជំនាញអីផ្សេងទៀតក្រៅពី10ដែលក្រសួងបានមើលឃើញនេះតោះគ្នាអាចខមមិននៅខាងក្រោមអញ្ចឹងគ្នាយើងដែលមើលវីដេអូនេះអាចដឹងថាមានជំនាញផ្សេងៗទៀតដែលសំខាន់ហើយខ្វះខាតនៅក្នុងទីផ្សារប្រទេសកម្ពុជាយើងដែរណាសូមអរគុណទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ